ុកម្ដាយគឺឲ្យយើងសบายចិត្តអ្វីដែលយើងធ្វើការបើឃើញគាត់ជោគជ័យពិតប្រាកដនិយាយពីពេញចិត្តក្នុងអារម្មណ៍ខ្ញុំចង់បានដូចរូបភាពដែលខ្ញុំឃើញការពីម្សិលមិញថ្ងៃសៅរ៍អរគុណបាទអញ្ចឹងគឺជឿជាក់ថាបងប្អូនយើងដែលមករួមក្នុងការប្រជុំធំនេះគឺសុទ្ធសឹងតែចង់មានចំណាប់អារម្មណ៍ប៉ុន្តែពេលវេលាបងយើងមានកំណត់ហើយថ្ងៃនេះបងប្អូនដែលកើតមកបាទបច្ចេកចំណាប់អារម្មណ៍គឺសុទ្ធសឹងតែមានកោដៅនៃក្តីសម័យរបស់គាត់ហើយគាត់មានធម៌ពលសម្រាប់បានរុញច្រានកម្លាំងចិត្តរបស់គាត់ទៅគាត់បានមើលឃើញជោគជ័យភូមាបាទដែលទទួលបានភាពជោគជ័យជួនកាលគាត់មានអារម្មណ៍ឈឺចាប់ដោយសារតែបងប្អូនយើងមួយចំនួនដែលយើងអាចថានឹងទទួលបានភាពជោគជ័យដែរតែពេលដែលយើងតំណែងនំគាត់ក៏មិនព្រមទទួលយកឱកាសនឹងតែបងប្អូនភូមាភាពច្រើនគាត់ទទួលឱកាសនឹងលឿនហើយគាត់អនុវត្តហើយគាត់ទទួលបានជោគជ័យហើយគាត់មើលឃើញថាបើសិនជាគាត់ជោគជ័យគាត់នឹងទទួលបាននៅផលប្រយោជន៍ជាច្រើនហើយផលប្រយោជន៍ទាំងនោះវាអាចគ្រប់គងដល់ក្រុមគ្រួសាររួមទាំងឪពុកម្ដាយរបស់គាត់ផងដែរអញ្ចឹងហើយថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនថាឱកាសស្ថិតទៅលើបងប្អូនជាអ្នកចាប់ពីបើប្រសិនជាបងប្អូនចាប់ឱកាសបងប្អូននឹងទទួលបានឱកាសនឹងហើយបងប្អូននឹងចង់ដៃធ្វើបងប្អូននឹងទទួលបានលទ្ធភាពជោគជ័យហើយថ្ងៃនេះកម្មវិធីបងយើងបានបញ្ចប់អញ្ចឹងហើយមុននឹងបែកគ្នាថ្ងៃនេះយើងនឹងមានបទចម្រៀងដែលជាកម្លាំងចិត្តទៅដល់បងប្អូនយើងទាំងអស់គ្នាហើយសូមឲ្យបងប្អូនយើងបានរំកិលចិត្តគ្នាបាទចាំបងប្អូនយើងក្រោកគួរបាទក្រោកគួរទាំងអស់គ្នាបាទហើយយើងមានចម្រៀង3បទបាទចម្រៀង3បទក្នុងការបាទមុននឹងបែកគ្នាអញ្ចឹងសូមឲ្យយើងចាប់ដៃគ្នាបាទចាប់ដៃគ្នាបាទចាប់ដៃគ្នាដូចថ្នាក់ដឹកនាំមិនយើងបាទចាប់ដៃគ្នាដូចថ្នាក់ដឹកនាំយើងបាទមករំកិលមកជិតគ្នាបន្តិចមកបាទដើម្បីអីបាទដើម្បីសាងមនោសញ្ចេតនានៅកម្លាំងចិត្តក្នុងការធ្វើអាជីវកម្មស៊ូ